ខ្ញុំមើលក្នុងសកម្មភាពហើយក្នុងនាមខ្ញុំជាស្នងការកោបាឌីនេះនឹងពេញគឺខ្ញុំសូមទទួលយកហើយក៏សូមខន្តីអភ័យទោសកំហុសខុសឆ្គងរបស់មន្ត្រីនគរបាលយើងខ្ញុំតែខ្ញុំមិនមែនសូមទោសទៅលើការខាត់រថយន្តល្មើសទេគឺខ្ញុំសូមទោសទៅលើជីវរដ្ឋនិងមហាជនជាពិសេសបុគ្គលដែលប្រព្រឹត្តបទល្មើសចរាចរណ៍គឺគាត់ បានបំពេញវិន័យរបស់គាត់ដោយគាត់ដឹងថាមជ្ឈបាយហ្នឹងអ្នកប្រើប្រាស់ហ្នឹងខុសច្បាប់ចរាចរណ៍ហើយហេតុអីគាត់មិនគោរពអញ្ជើញគាត់ចុះពីលើរថយន្តនេះគឺខ្ញុំសុំទោសហើយខ្ញុំនឹងដាក់វិធានការមើលម៉ាត់ចំពោះនគរបាលអនុវត្តច្បាប់ចរាចរណ៍ទូទៅថារាល់បទល្មើសដែលបង្កើតឡើងដោយបុគ្គលល្មើសច្បាប់ចរាចរណ៍គឺបញ្ឈប់យានយន្តឲ្យមានសុវត្ថិភាពគោរពអញ្ជើញគាត់ចុះពីលើដៃចង្កូតដើម្បីអនុវត្តវិធានការ គោរពអញ្ជើញគាត់ចុះពីលើដៃចង្កូតដើម្បីអនុវត្តវិធានការវិន័យហើយឲ្យគាត់ទទួលកំហុសខ្លួនគាត់ថាគាត់ខុសអីដើម្បីវិន័យរបស់គាត់ឲ្យសមស្របទី2ខ្ញុំមើលវីដេអូឃ្លីបហើយគឺជាការងារករណីមួយដែលនៅផ្លូវពាន់800នេះគឺជាកន្លែងអនុវត្តច្បាប់ចរាចរណ៍ហើយរថយន្តរបស់គាត់នេះគាត់បង្កើតកំហុសបង្កើនល្បឿន គឺភ្លើងសញ្ញាដែលហាមឃាត់អត់ឲ្យគាត់បើកប្រជែងទៅលើតែហាមឃាត់ឲ្យឈប់គាត់នៅតែល្មើសអញ្ចឹងនគរបាលចរាចរណ៍គាត់បានឃាត់ហើយនគរបាលជាប់កិច្ចសន្យាគាត់ទៅឈរពីមុខបាទអញ្ចឹងបញ្ឈប់សកម្មភាពរថយន្តរួចហើយអញ្ចឹងគឺនគរបាលជាប់កិច្ចសន្យាមន្ត្រីចាប់កិច្ចសន្យាដែលជាជំនួយការរបស់នគរបាលចរាចរណ៍នេះគឺគាត់មានកាតព្វកិច្ច បាទគាត់មានកតាបកិច្ចឈោនៅកន្លែងពីមុខរថយន្តដែលល្មើសបានបញ្ឈប់ដោយនគរបាលចរាចរណ៍លើគោលការណ៍នេះគឺជាគោលការណ៍មួយដើម្បីឲ្យគាត់ចុះមកទទួលកំហុសជាមួយនគរបាលចរាចរណ៍ដើម្បីពិន័យទៅតាមស្ថានភាពកំហុសរបស់គាត់នីមួយៗនេះគឺសូមឲ្យបងប្អូនប្រជាពលរដ្ឋមហាជនឲ្យយល់ហើយចំណុចនេះខ្ញុំសំណូមពរឲ្យមហាជននិងប្រជាពលរដ្ឋទាំងអស់សម្ដែងនៅ ចិត្តមួយខន្តីអត់ធ្មត់ដូចជាឧទាហរណ៍ដោយថាខ្ញុំមិនចូលចិត្តរឿងអីមួយហើយខ្ញុំមានគំនុំរឿងអីមួយចឹងខ្ញុំចាំតែចាប់កំហុសគាត់ទេដូច្នេះផ្ដើមចេញមកពីគាត់នេះគាត់អត់ដឹងថាខ្លួនគាត់ខុសអីទេតែគាត់ហាក់បីដូចមានកំហឹងរៀបចំទុកមុនសម្រាប់បង្កើតវីដេអូឃ្លីបនេះអញ្ចឹងទេគឺទីមួយខ្ញុំសុំទោសជំនួសមន្ត្រីអនុវត្តច្បាប់របស់ខ្ញុំកំហុសរបស់គាត់មិនបានគោរពអញ្ជើញអ្នកប្រព្រឹត្តបទល្មើសចរាចរណ
ដោយសារនគរបាលខ្ញុំមិនគោរពឲ្យមើងម៉ាត់អំពីការអនុវត្តច្បាប់នេះគឺខ្ញុំសុំទោសតែមួយនឹងទេឧបត្ថម្ភដោយក្រុមហ៊ុន Campaign ថ្នាំពោជិតស្រស់ស្អាតហើយចប់បានយូរ